សូមស្វាគមន៍លោករនីមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលរសៀលពីប៉ុស្តិ៍ព័ត៌មាន BTV ផ្ដើមនៅព័ត៌មានសេដ្ឋកិច្ចជាតិជាតិដំបូងបានលើកឡើងអំពីការបញ្ចប់នៃការចរចាកិច្ចប្រឹងប្រែងប្រជាកម្មសេរីរវាងកម្ពុជាចិនបាទតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់ក្រសួងប្រជាកម្មបានបង្ហើបឲ្យដឹងក៏ដូចជាបញ្ជាក់ផងដែរថាតាមរយៈការបង្កើតឲ្យមានកិច្ចប្រឹងប្រែងនេះគឺកម្ពុជាទទួលបានអត្ថប្រយ
សារព័ត៌មានអ្នកនាំពាក្យរាជរដ្ឋាភិបាលស្ដីអំពីលទ្ធផលបញ្ចប់ការចរចាបង្កើតកិច្ចព្រមព្រៀងកម្ពុជាចិននៅថ្ងៃទី28ខែកក្កដាឆ្នាំ2020នេះថាតាមរយៈនៃការចរចាបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មកម្ពុជាចិនក្នុងនោះកម្ពុជាបានស្នើសុំដល់ភាគីចិនដើម្បីនាំចេញផលិតផលក្រៅគម្រោងបន្ថែមដែលចិនបានផ្ដល់ឲ្យអាស៊ាននៅពេលកន្លងមកពលគឺយើងបានចរចាទៅលើមុខតំណែងថ្មីថ្មីដែលយើងអាចនាំចេញបានដែលមានដូចជាត្រីសាច់សត្វរស់ផលិតផលកែច្នៃពីត្រីរុក្ខជាតិធញ្ញជាតិគ្រឿងកំប៉ុងនិងការកែច្នៃផ្សេងៗទៀតជាដើមព្រោះក្នុងពេលបច្ចុប្បន្នសហគ្រាសតូចស្រាលនិងមធ្យមនៅកម្ពុជាកំពុងចាប់ផ្ដើមនៅក្នុងវិស័យនេះអាយដមបានបន្តថាតាមរយៈការចរចានោះកម្ពុជានឹងទទួលបាននូវអត្ថប្រយោជន៍ជាច្រើនដើម្បីជួយដល់សហគ្រាសធុនតូចនិងមធ្យមក្នុងការអភិវឌ្ឍជំរុញផលិតដល់ការនាំចេញជាក់ស្ដែងតាមរយៈនៃការចរចាភីគីចិនបានអនុគ្រោះដល់កម្ពុជាក្នុងការនាំចេញផលិតផលចំនួនប្រមាណជា340មុខក្នុងនោះមានទំនិញ 95% ជាប់ពន្ធ 0% ចំណែកឯប្រមាណជា 5% ផ្សេងទៀតអាចជាប់ពន្ធប៉ុន្តែអត្រាពន្ធនេះនឹងអាចធ្លាក់ចុះដល់ 0% ដូចគ្នានៅរយៈពេល10ឆ្នាំឬ15ឆ្នាំបន្ទាប់ក្រោយអំពីការជជែកនិងពិភាក្សាគ្នាបន្ថែមហើយផលប្រយោជន៍ខ្ញុំសូមបញ្ជាក់ខ្លីៗទី1គឺដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹងថាយើងបានបើកផ្សារទៅប្រទេសចិនហ្នឹងប្រហែលលើមុខតំណែង340វាអាចលើសលើសខ្វះការកណនាទៅវាលំអៀងតិចតួចទេប្រហែលជាខ្ទង់300ជាងនឹងឯងហើយដែលមុខតំណែងទាំងអស់នោះវាត្រូវបានចុះពន្ធទៅ0ភ្លាមប្រហែលជា 95% បាទនេះថាមុខតំណែងដែលខ្ញុំបញ្ជាក់ជូនមិញហ្នឹង 95% ចុះពន្ធទៅភ្លាមអាសល់ 5% ហ្នឹងវាចុះរយៈពេល10ឆ្នាំឬក៏អីបានវាចុះទៅ0អញ្ចឹងមុខតំណែងទាំងអស់នោះដែលខ្ញុំបញ្ជាក់ជូនហ្នឹងគឺមានតាំងពីម្រេចដែលពីមុនគេយកពន្ធ 20% ហើយគេចុះទៅ 0% ម្ទេសក្រៀមម្ទេសអីអាមេរិកដែលដាំនៅខេត្តតាកែវអាមេរិកហ្នឹងគឺក៏យើងបានចុះពន្ធ0ដែរហើយទាំងអស់នេះជាមុខតំណែងដែលយើងបានទទួលហើយមានតាំងពីផ្លែឈើមួយចំនួនហើយនឹងត្រីសាច់ដែលយើងអាចចិញ្ចឹមបានហើយនឹងក្រុមក្តាមខ្យងហើយពាក់ដែលខ្ញុំបានបញ្ជាក់ជូនហ្នឹងអានោះឯងជាផលប្រយោជន៍នៃការនាំចេញហើយនឹងគេចូលមកវិនិយោគនាំចេញប្រជាជនយើងក៏អាចប្រកួតគ្នាដើម្បីធ្វើចំណុចអស់នឹងដែរពាក់ព័ន្ធទៅនឹងវិស័យសេវាកម្មអាចារ្យសុកសុភ័ក្របានបន្តឲ្យដឹងថាវិស័យនេះភីគីចិននឹងបើកចំហបន្ថែមក្នុងនោះចំពោះបញ្ហាដែលប្រឈមសម្រាប់ប្រទេសយើងគឺជាផលចំណេញមួយដែលកម្ពុជាត្រូវពង្រឹងខ្លួនឯងតាមរយៈការបណ្ដុះបណ្ដាលជំនាញផ្សេងៗដើម្បីពង្រីកខ្លួនចាប់យកឱកាសទាំងនោះចំណែកឯពាក់ព័ន្ធទៅនឹងនីតិវិធីផ្សេងៗកម្ពុជាចិនត្រូវអនុវត្តនៅសាមញ្ញនីយកម្មក្នុងនោះត្រូវប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាដើម្បីកាត់បន្ថយភាពស្មុគស្មាញក្រៅពីនេះកម្ពុជាចិនក៏បានឯកភាពគ្នាតាមរយៈការដោះស្រាយភ្លាមៗពលគឺមិនត្រូវទុកចោលដែលជាកត្តានាំឲ្យខាតបង់ដល់ការធ្វើពាណិជ្ជកម្ម